រូបភាពដែលចេញផ្សាយដោយក្រសួងការពារជាតិរុស្ស៊ីបានបង្ហាញលោករដ្ឋមន្ត្រីការពារជាតិរុស្ស៊ីគឺលោកសេគីសកូត្រួតពិនិត្យរោងចក្រនៅក្នុងតំបន់ទូឡាភាគខាងត្បូងនៃទីក្រុងមូស្គូដែលផលិតប្រព័ន្ធសង្គ្រាមអេឡិចត្រូនិកនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលត្រូវបានចេញផ្សាយជាមួយនឹងវីដេអូក្រសួងនិយាយថាលោករដ្ឋមន្ត្រីសេគូបានបញ្ជាឲ្យបង្កើនការងារផលិតនិងជួសជុលឧបករណ៍ចាប់រ៉ាដាដែលប្រើនៅក្នុងប្រតិបត្តិការយោធារបស់រុស្ស៊ីនៅប្រទេសអ៊ុយក្រែន។